សូមស្វាគមន៍មកកាន់ channel Dyroth Cooking ថ្ងៃនេះ channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីមុខម្ហូបឆាសណ្តែកបណ្ដុះគ្រឿងផ្សំមានសាច់ជ្រូកឈាមជ្រូកនិងថ្លើមជ្រូកខ្ទឹមសចិញ្ច្រាំស្ករសអំបិលប៊ីចេងនិងម្រេចផ្នែកបន្លែមានសណ្តែកបណ្ដុះស្លឹកខ្ទឹមផ្កាគូឆាយនិងតៅហ៊ូដំបូងដាក់ខ្ទះឲ្យក្តៅបន្ទាប់មកចាក់ប្រេងឆាចូលបន្ទាប់មកទៀតដាក់ខ្ទឹមសចិញ្ច្រាំចូលយើងធ្វើការឆាត្រឡប់ខ្ទឹមសចុះឡើងឲ្យក្រហមល្អពេលខ្ទឹមសក្រហមហើយយើងចាប់ផ្ដើមដាក់សាច់ចូលមានថ្លើមជ្រូកសាច់ជ្រូកយើងឆាត្រឡប់សាច់បន្តិចបន្ទាប់មកដាក់ឈាមចូលបន្ទាប់មកទៀតដាក់ស្ករសអំបិលប៊ីចេងនិងម្រេចចូលចាំបន្ទាប់មកយើងធ្វើការឆាត្រឡប់គ្រឿងនិងសាច់របស់យើងឲ្យចូលជាតិគ្នាបានល្អបន្ទាប់មកយើងបន្ថែមទឹកបន្តិចរួចបិទគ្របធ្វើការរំងាស់សាច់និងឈាមឲ្យបានឆ្អិនល្អពេលសាច់ឆ្អិនល្អហើយយើងចាប់ផ្ដើមដាក់តៅហ៊ូចូលបន្ទាប់មកដាក់ផ្កាគូឆាយនិងគល់ខ្ទឹមចូលបន្ទាប់មកដាក់សណ្តែកបណ្ដុះចូលចុងក្រោយដាក់ស្លឹកខ្ទឹមចូលរួចយើងធ្វើការឆារហូតទាល់តែសណ្តែកបណ្ដុះឆ្អិនល្អជាការស្រេច
យើងឆាបានបន្តិចហើយយើងធ្វើការបិទគ្របដើម្បីឲ្យសណ្តែកបណ្ដុះបានឆ្អិនល្អមុខម្ហូបឆាសណ្តែកបណ្ដុះបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ